ខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីបងប្អូនអ្នកសារព័ត៌មានក៏ដូចជាជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីបាទក្រុមការងារអ្នកនាំពាក្យរបស់យើងនឹងចូលខ្លួនពេលនេះមកធ្វើបច្ចុប្បន្នភាពបាទចែករំលែកព័ត៌មានជូនដល់បងប្អូនជនរួមជាតិបានជ្រាបអំពីការវិវត្តស្ថានភាពនៃការឈ្លានពានរបស់កងទ័ពថៃមកលើអធិបតេយ្យភាពបូរណភាពទឹកដីកម្ពុជាជាបឋមយើងទៅដឹងអំពីការវិវត្តថ្មីនៃស្ថានភាពផ្នែកយោធានៅជួរមុខបាទខ្ញុំសូមជូនវិទ្យាជូនលោកជំទាវឧត្តមសម្ដេចឯកអ្នកនាំពាក្យក្រសួងការពារជាតិសូមអញ្ជើញលោកជំទាវចាសសូមគោរពអរគុណអាដាមនិងសូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ជាទីរាប់អាននារសៀលនេះនាងខ្ញុំសូមធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពនៃការឈ្លានពានរបស់យោធាថៃមកលើដែនអធិបតេយ្យភាពរបស់កម្ពុជានៅក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី4និងយុទ្ធភូមិភាគទី5ដែលគិតមកដល់ថ្ងៃទី23ខែធ្នូឆ្នាំ2025នេះគឺមានរយៈពេល17ថ្ងៃហើយដែលយោធាថៃនៅតែបន្តរំលោភបំពានទៅលើបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025កន្លងទៅនេះនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនពីស្ថានភាពនៃការគម្រាមកំហែងនិងការឈ្លានពានរបស់ភាគីថៃទៅលើតំបន់មួយចំនួនក្នុងដែនអធិបតេយ្យរបស់កម្ពុជាទី1ស្ថានភាពជួរមុខសមរភូមិទិសយុទ្ធភូមិភាគទី4នៅក្នុងភូមិសាស្ត្រខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារដែលភាគីថៃនៅតែបន្តបាញ់ប្រហារក្នុងគោលដៅដើម្បីឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជាគិតចាប់តាំងពីវេលាម៉ោង8:00នាទីព្រឹករហូតដល់វេលាម៉ោង16:00នាទីរសៀលថ្ងៃទី23ខែធ្នូនៅវេលាម៉ោង8:23នាទីព្រឹកយោធាថៃបានសម្រុកបាញ់កាំភ្លើងធំរថក្រោះចូលក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារនៅវេលាម៉ោងចាប់ពីវេលាម៉ោង10:00នាទីដល់វេលាម៉ោង11:00នាទីយោធាថៃនៅតែបន្តបាញ់កាំភ្លើងធំរថក្រោះរួមទាំងប្រើប្រាស់ដ្រូនដើម្បីហោះស៊ើបការណ៍បន្ទាប់មកគឺទម្លាក់គ្រាប់បែកចូលក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារនិងបន្តបាញ់កាំភ្លើងធំពីចម្ងាយចូលទៅក្នុងភូមិសាស្ត្រប្រាសាទតាមាន់ចាប់ពីវេលាម៉ោង14:30នាទីដល់វេលាម៉ោង13:10នាទីយោធាថៃបានប្រើប្រាស់ drone យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកចំនួន6គ្រាប់ចូលទៅក្នុងភូមិសាស្ត្រគោល8ឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហាររហូតដល់វេលាម៉ោង15:00នាទីយោធាថៃក៏នៅតែបន្តបាញ់ប្លង់កាំភ្លើងធំនិងប្រើប្រាស់ drone ទម្លាក់គ្រាប់អត្តឃាតបាញ់ចូលក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារគោល8ភ្នំត្រងោលតាថាវនិងបានបន្តបាញ់ប្លង់ចូលក្នុងភូមិសាស្ត្រប្រាសាទតាមាន់រហូតដល់វេលាម៉ោង5:30នាទីយោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F-16 បន្ថែមទៀតដើម្បីទម្លាក់គ្រាប់បែកចូលក្នុងភូមិសាស្ត្រស្រុកបន្ទាយអំពិលស្រុកខេត្តឧត្តរមានជ័យនិងធ្វើការបន្តបាញ់ប្លង់ចូលក្នុងភូមិសាស្ត្រប្រាសាទតាមាន់គិតមកដល់ម៉ោងនេះនៅតាមទីតាំងមួយចំនួនយោធាថៃនៅតែបន្តធ្វើសកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យរបស់កម្ពុជាប៉ុន្តែកងកម្លាំងរបស់យើងនៅតែបន្តប្រយុទ្ធតតាំងយ៉ាងស្វិតស្វាញជាមួយនឹងសត្រូវឈ្លានពាននិងបន្តតាមដានដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ចទី2ស្ថានភាពជួរមុខក្នុងសមរភូមិទិសយុទ្ធភូមិភាគទី5ក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងចាយោភាគីថៃនៅតែបន្តបាញ់ប្រហារក្នុងគោលដៅឈ្លានពានដែនអធិបតេយ្យរបស់កម្ពុជាគិតចាប់តាំងពីវេលាម៉ោង8:01នាទីព្រឹករហូតដល់ម៉ោងចានាងខ្ញុំសូមផ្ទៀងបន្តិចរហូតដល់ម៉ោង15:15នាទីរសៀលថ្ងៃទី23ខែធ្នូឆ្នាំ2025នេះនៅវេលាម៉ោង9:34នាទីរហូតដល់ម៉ោង10:30នាទីយោធាថៃបានបាញ់ប្លង់ចូលក្នុងភូមិសាស្ត្រភូមិព្រៃច័ន្ទនៅចាប់ពីវេលាម៉ោង10:38នាទីដល់ម៉ោង10:40នាទីយោធាថៃបានបាញ់ប្លង់ចំនួន3គ្រាប់ចូលក្នុងភូមិសាស្ត្រកូនដំរីសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដែលជាទីតាំងស៊ីវិលប្រជាជនរស់នៅវេលាម៉ោង10:45នាទីដល់ម៉ោង11:23នាទីយោធាថៃបានបាញ់ប្លង់ចំនួន16គ្រាប់ចូលក្នុងភូមិសាស្ត្រឃុំជ្រៃសីមាស្រុកសំពៅលូនខេត្តបាត់ដំបងនៅវេលាម៉ោង10:54នាទីយោធាថៃបានចាប់ផ្ដើមបាញ់កំភ្លើងធំបំពាក់លើរថក្រោះបាញ់បំបុកចូលក្នុងភូមិសាស្ត្របឹងត្រកួននៅវេលាម៉ោង11:35នាទីយោធាថៃបានប្រើប្រាស់ដ្រូនទម្លាក់គ្រាប់
ចំនួន5គ្រាប់ចូលក្នុងក្រុងប៉ោយប៉ែតដែលជាទីតាំងស៊ីវិលមានប្រជាជនរស់នៅនៅវេលាម៉ោង 11:40 នាទីយោធាថៃបានបាញ់ផ្លោងចូលក្នុងភូមិសាស្ត្រភូមិជោគជ័យនៅវេលាម៉ោង 12:08 នាទីយោធាថៃបានបន្តបាញ់ផ្លោងចូលក្នុងភូមិសាស្ត្រភូមិព្រៃច័ន្ទនៅវេលាម៉ោង 13:37 នាទីយោធាថៃបានបន្តបាញ់ផ្លោងចំនួន4គ្រាប់បន្ថែមទៀតចូលក្នុងទីប្រជុំជនដែលមានប្រជាជនរស់នៅច្រើនកកកគឺនៅក្នុងភូមិសាស្ត្រភូមិស្ទឹងបត់សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅវេលាម៉ោង 14:05 នាទីយោធាថៃបានបន្តបាញ់ផ្លោងចូលក្នុងភូមិសាស្ត្រភូមិព្រៃច័ន្ទនិងភូមិជោគជ័យនៅវេលាម៉ោង 14:07 នាទីយោធាថៃបានបន្តបាញ់ផ្លោងមួយគ្រាប់ទៀតចូលក្នុងភូមិសាស្ត្រស្ទឹងបត់សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដែលជាទីតាំងរបស់ប្រជាជនស៊ីវិលគិតចាប់តាំងពីវេលាម៉ោង 9:43 នាទីព្រឹករហូតដល់ម៉ោង 15:15 នាទីរសៀលយោធាថៃបានធ្វើការបាញ់ផ្លោងសរុបចំនួន59គ្រាប់ចូលក្នុងភូមិសាស្ត្រឃុំភ្នំព្រឹកស្រុកភ្នំព្រឹកខេត្តបាត់ដំបងគិតមកដល់ម៉ោងនេះនៅតាមទីតាំងមួយចំនួននៅក្នុងសមរភូមិទិសយុទ្ធភូមិភាគទី5យោធាថៃនៅបន្តធ្វើសកម្មភាពវាយប្រហារយ៉ាងកម្រោលមកលើដែនអធិបតេយ្យរបស់កម្ពុជាកងកម្លាំងរបស់យើងនៅតែកំពុងតស៊ូប្រយុទ្ធយ៉ាងស្វិតស្វាញជាមួយនឹងសត្រូវឈ្លានពាននិងបន្តតាមដានដោយយកចិត្តទុកដាក់ខ្ពស់បំផុតក្នុងការបំពេញតួនាទីរបស់ខ្លួនក្រសួងការពារជាតិកម្ពុជាទាមទារឲ្យយោធាថៃបញ្ឈប់ជាបន្ទាន់នៅទង្វើភូតភរកុហកបោកប្រាស់បំភ្លៃការពិតមិនចេះចប់មិនចេះហើយដើម្បីតែបិទបាំងនៅសកម្មភាពឈ្លានពានដោយប្រដាប់អាវុធរបស់ខ្លួនមកលើកម្ពុជានិងស្នើឲ្យត្រឡប់មកធ្វើការដែលមានវិជ្ជាជីវៈនិងមានភាពថ្លៃថ្នូរព្រោះគ្រប់ទង្វើរបស់យោធាថៃគឺបានបង្ហាញយ៉ាងច្បាស់នៅចេតនារបស់ថៃក្នុងការរំលោភបំពាននិងការឈ្លានពានលើទឹកដីកម្ពុជាតាមរយៈការប្រើប្រាស់កម្លាំងប្រដាប់អាវុធនិងផែនទីឯកតោភាគីរបស់ខ្លួនដែលមិនមានការទទួលស្គាល់ជាអន្តរជាតិនោះទេសកម្មភាពទាំងនេះគឺជាសកម្មភាពដែលផ្ទុយពីច្បាប់អន្តរជាតិនិងគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិដែលជាការគំរាមកំហែងដ៏ធំបំផុតដល់សន្តិភាពស្ថិរភាពក្នុងតំបន់និងពិភពលោកក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិកោតទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃនិងសកម្មភាពឧក្រិដ្ឋកម្មសង្គ្រាមខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតនេះដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះការរំលោភបំពានដ៏កម្រោលនេះហើយកម្ពុជាអំពាវនាវឲ្យថៃបញ្ឈប់រាល់សកម្មភាពអរិភាពជាបន្ទាន់ដោយដកកម្លាំងចេញពីដែនអធិបតេយ្យរបស់កម្ពុជានិងជៀសវាងសកម្មភាពឈ្លានពានគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពក្នុងតំបន់ជាមួយគ្នានេះកម្ពុជាក៏សូមបញ្ជាក់នៅការបដិញ្ញាចិត្តយ៉ាងខ្ជាប់ខ្ជួនក្នុងការគោរពនិងអនុវត្តតាមលក្ខខណ្ឌនៃបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃប្រកបដោយសុឆន្ទៈនិងការទទួលខុសត្រូវខ្ពស់បំផុតកម្ពុជាប្រកាន់ខ្ជាប់នៅការដោះស្រាយបញ្ហាចំនួនដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិក៏ដូចជាសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់សម្ដៅរកដំណោះស្រាយមួយដែលយុត្តិធម៌ត្រឹមត្រូវយូរអង្វែងនិងស្របតាមច្បាប់អន្តរជាតិកម្ពុជាក៏សង្ឃឹមផងដែរថាភាគីថៃនឹងគោរពនៅសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ដោយកម្ពុជាដែរនេះខ្ញុំសូមជម្រាបជូនថាសម្រាប់ព័ត៌មានបន្ថែមពីសភាពការនៅជួរមុខនឹងមានការផ្សាយជូននៅក្នុងប្រព័ន្ធផ្សព្វផ្សាយផ្លូវការរបស់ក្រសួងការពារជាតិ